បាទសួស្តីបងប្អូនជាទីគោរពជាទីស្រឡាញ់បងប្អូនប្រហែលជាស្គាល់ខ្ញុំបាទដែរនៅក្នុង page ភូមិសេដ្ឋីសេវាកម្មផ្លាស់ប្ដូរអាគុយគ្រប់ទីកន្លែង24ម៉ោងថ្ងៃនេះចង់ណែនាំបងប្អូនឲ្យមកស្គាល់ការ៉ាស់ឡានរបស់ខ្ញុំបាទគឺការ៉ាស់ឡានខ្ញុំបាទគឺលក់នៅក្រោមដើមឈើបាទនិយាយមែនណាអ៊ីស៊ីនណាបាទនេះឡានរបស់ខ្ញុំបាទនេះបងប្អូននេះឡានខ្ញុំបាទស្អាតស្អាតណាបងប្អូនបាទហើយអ្វីដែលពិសេសនោះគឺ មិនមែនលក់ក្រោមដើមឈើធម្មតាក្រោមដើមឈើហើយក្នុងវត្តទៀតបងប្អូននេះក្រោមដើមឈើហើយក្នុងវត្តទៀតនិយាយមែនណាបាទនិយាយមែននៅក្នុងវត្តបាទអញ្ចឹងហេតុអីបានជាខ្ញុំមកលក់ក្រោមដើមឈើហើយក្នុងវត្តទៀតបងប្អូនគឺបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនក៏អាចអញ្ជើញមកបានដោយសារអីបើសិនជាមិនជឿថាឡានរបស់ខ្ញុំបាទនឹងមិនបុកមិនកាត់តមិនស្ងោបដូរពណ៌ឯកសារមិនគ្រប់អីយើងអាចស្បត់ជាមួយគ្នាបានក្នុងវត្តបាទនេះមែនណាបាទបាទនៅក្នុងវត្តមែនណាបងប្អូនបាទអាចអញ្ជើញមកបាននៅវត្តនិក្រតវ័នហៅវត្តជារហោនៅក្រោមបាទបាទនេះបាទក្នុងវត្ត Oh, no, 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 no.